ไปทางต่างเรื่องกายไปใจโปปปปอันอังคณาปฏิบวนโลหะกัมเพชนางได้เปิดปีโลหะเจียนโลหะเพียนอากังก้อมโลหะอังโลหะกะดาอังฟังโลหะอังเวสเองกับบันฟ้ารัสโปเท้าก็ถาไอดังจานก็เตียนโลชอบนิดบนเรือเรือได้กันดาปฏิพรามวอเลงวอเวลงเรือใส่เหมือนจางมาดำได้จนตายปะปะจางมาหยับเดินทางมาข้ามมาดามาเตกาได้สันเจอโรคผันดังเครื่องเชิงมาเตกาผันดังปีไทยปุกรักปัญญาคุณทัพปีแสงปุกลงปุกอดเวียกาเป็นแสงปุกยอดซ้ำบ่อเชอเตยนาเป็นแสงปุกยอดมาปานาเป็นแสงปุกยอดหลังเชอโพจอนปรามยางเอาตนโอบายนมตรองสะทองนมเกรียมไตรมังสางสายโสราปรามยางกวัฏทะโสราโสราเพิ่งได้มาสาวปุกวาสะโสราเพิ่งได้นมอัตนาโสราโสราเพิ่งได้บายกันกันโสราได้เกิดดามิสราสัมเพระสังโยตาโสราได้เกิดสามแสงแสงไม่ได้ปรามยางปปะสาวะเอาตะกรามได้ตัวดอกปาลาสาวะเอาตะกรามได้เกิดตัวได้ปลายเชื้อมัดเวแวสาวะเอาตะนึกแต่ขมอมโกลาสาวะเอาตะกรามได้เกิดตัวได้ตะกอมเพลสามเปรตสังโยตาตะกรามได้สามแสงแสงน่าจะยังมีสมเลยรำคาญมันติดนะเดี๋ยวซาเยิ้งกระโปรงแต่กอดสางจังเยิ้งมันไอ้ยังน่ามันกวบจ้ะบังเมื่อเคยจะอดเต้จังเอาก็เชื่อเราติดเชื่อนะนั่งนาจะยังบานกอดเมรีนังหายหายนาจังครูซูเมรีนปีไงมนนะนากาปีสัปดาห์มนยังเรียนปีเก๋นาพัวปันตุจีโวบัยยาตีมุ้ยนีลางนีลางป่วยเก๋ตีปีกัดแต่มังกัดแต่มังป่วยเก๋ปัวพัวตีใบกาละสามังป่วยเก๋นาพวกเมาจอมนานีลางพวกเขียวนั่งเขียวโดยอย่างไรนาเขียวโดยสมรัดมุ้ยมุ้ยเตี้ยได้แก่
ណាខៀវដូចស្លឹកឈើមួយណាមូលហេតុអ្វីបានបោះឲ្យពន្ទុចៃវរដើម្បីប្រយោជន៍អ្វីណាដើម្បីកុំឲ្យច្រឡំចៃវរណាមានរឿងរ៉ាវពីខាងដើមណាដោយសារតែកាលសម័យព្រះអង្គហ្នឹងគឺភិក្ខុសង្ឃនិមន្តពីក្រុងសាវត្ថីទៅនគរនគរណាភ្លេចឲ្យដឹងនគរសាកេតណាគឺព្រះអង្គភិក្ខុនឹងនិមន្តពីក្រុងសាវត្ថីទៅនគរសាកេតនៅពេលដែលនិមន្តទៅយ៉ាងម៉េចណាចោលលួចដល់ពេលចោលលួចទៅព្រះរាជាចាប់ចោលចាប់ចោលបានដល់ពេលចាប់ចោលបានហើយធ្វើម៉េចទៀតណានិមន្តភិក្ខុសង្ឃនឹងឲ្យមកយកចៃវរដល់ពេលនេះលោកស្គាល់ចៃវរលោកអត់នៅពេលដែលមិនស្គាល់អញ្ចឹងយ៉ាងម៉េចណាអាវិខុសតាក៏មានការតែដៀលថាមិនស្គាល់ណាសមណស័កចបុត្រនឹងមិនស្គាល់មិនចាំយីវោអញ្ចឹងសោះអោះណាអញ្ចឹងទៅបានព្រះអង្គទ្រង់អនុញ្ញាតឲ្យធ្វើពន្ទុកាប់ដោយព័រ៣យ៉ាងណាមាននីលអង្គព័រខៀវកតមអង្គព័រភ័ក្រកលាសមអង្គព័រខ្មៅជាប់ណាដែលឲ្យធ្វើឲ្យខូចព័រហ្នឹងដោយណាពណ៌ទាំង3ហ្នឹងណាមួយណាពណ៌ទាំង3ហ្នឹងពណ៌ណាមួយហ្នឹងណាធ្វើនៅក្នុងចុងជាអីណាបងណាយើងមើលចៃវោយើងហ្នឹងណាធ្វើនៅក្នុងចុងជាយនេះក្នុងចុងជាយហ្នឹងទៅធ្វើកន្លែងណាក៏បានដែរណាយ៉ាងតូចបំផុតប៉ុណ្ណាណាប៉ុនចុងស្បូវណាធ្វើទៅនៅពេលដែរមើលកណាប្រកបអំពីការធ្វើបន្តិចណាក៏បងបាទលោកអត់ធ្វើទេត្រូវបាត់ឲ្យគេអីអាបាត់ឲ្យគេអាបាត់ឲ្យគេមើលវិខុសដែរប្រើប្រាស់នៅសម្ពោអត់ណាជីវោណាស្បង់ស្បាយត្រៃជីវោណាអត់បានធ្វើបន្ទុកាប់ត្រូវបាត់ឲ្យអីណាត្រូវបាត់ប៉ះចិត្តណានៅក្នុងសិក្ខាបទនៅក្នុងសិក្ខាបទបាចតយៈមានអីណាអញ្ចឹងគឺចំពីកណាប្រកបរំលឹកឡើងនេះទៅខែកអមមិនចេះធ្វើចាប់មកសាមណេរហីសាមណេរមានអត់ណាសាមណេរអត់មានទេណាក្បអងក្នុងសិក្ខាបទនេះគឺសម្រាប់ភិក្ខុណាគឺអត់បានដល់សាមណេរទេណាគឺសម្រាប់ភិក្ខុពណ៌បន្ទុជីវោ3យ៉ាងហ្នឹងដែលយើងត្រូវធ្វើហ្នឹងគឺសម្រាប់ភិក្ខុហ្នឹងសុំបន្តិចណាក៏អង្គសៀកឲ្យគេមើលបន្តិចពពេកគេចង់រៀនដែរឬមួយក៏ថាទុកបានជាឯកសារណាអញ្ចឹងគឺនៅពេលដែលលោកបានមកហ្នឹងគឺថាចៃវោហ្នឹងណាមានទំហំដែលគួស្លៀកគួរណ្ដាប់ហ្នឹងគេទំហំយ៉ាងទួយអំផុតហ្នឹងគឺថាប្រហែលដែលគួវិកាប់បានហ្នឹងប្រហែលណាប្រដាក់ឲ្យកលាស់ម៉ែតតឹង25សង់ទីម៉ែត្រណាហ្នឹងគឺទំហំប៉ុណ្្នឹងគឺគួរដល់ការធ្វើវិកាប់ហ្នឹងត្រូវធ្វើបន្ទុកឯងណានៅពេលដែលលោកដែលហៅថាជីវោថ្មីហ្នឹងយ៉ាងម៉េច
ណាជីវោដែលថាជីវោមកថ្មីហ្នឹងគឺជីវោដែលមិនតាន់ធ្វើកបៈបន្ទុណាហ្នឹងគឺជីវោថ្មីហើយចាប់បាយជីវោដែលຕົកយូរដោយថាជីវោហ្នឹងគេលក់ហ្នឹងគេថាគេຕົកអូចង់មួយឆ្នាំហើយຕົកយូរអញ្ចឹងហើយបានយកមកឲ្យយើងយកមកប្រខេនអញ្ចឹងទៅជីវោហ្នឹងហាជីវោចាស់យើងជីវោថ្មីមូលហេតុហាថ្មីណាដែលមិនតាន់ធ្វើកັບបាក់ពិនទុនោះគឺឈ្មោះថាជីវោថ្មីណាឯងណាគឺជីវោដែលមិនតាន់ធ្វើកັບបាក់ពិនទុណាធ្វើកັບបាក់ពិនទុនោះណានៅក្នុងពពករណៈរបស់កឋិននោះក៏មានដែរមុនដែលវិខុលោកត្រូវក្រាក្រងកឋិននោះគឺត្រូវធ្វើពិនទុកັບបាក់ពិនទុនោះផងដែរណាដល់ពេលដែលលោកបានមកអញ្ចឹងគឺថាត្រូវធ្វើឲ្យខូចពណ៌ទាំង3នឹងពណ៌ណាមួយអញ្ចឹងមកលោកមុននឹងធ្វើអធិការទៅឋានលោកត្រូវធ្វើកម្មបន្ទុនឹងលោកធ្វើទៅដោយអាពណ៌នេះពណ៌ខៀវដាក់មកលោកត្រូវធ្វើនឹងចង់ជានឹងមកអីគេថាម៉េចអ៊ីម៉ាំងបន្ទុកាប៉ាំងការ៉ោមីណាអញសូមធ្វើនៅការបន្ទុកាប់ណាទៅអ៊ីម៉ាំងបន្ទុកាប៉ាំងការ៉ោមីអញ្ចឹងទៅប៉ណ្ណឹងជាការស្រេចដាក់ចង់ជាទាំងអស់អញ្ចឹងទៅតូចអំផុតបើប៉ិនអីគេចង់ស្បោណាធ្វើប៉ុណ្ណឹងបានហើយគឺយើងដែលយើងធ្វើហ្នឹងគឺអត់មានគូអីរៀងស្អីអីការឈើរៀងអីទេគឺគេតែបន្ទុយចុចអីចឹងមកគូរៀងឆ្អឹងរៀងក្បាច់ក្បោយក៏អត់បានដែរណាគេតែចុចចឹងមកណាធ្វើប៉ុណ្ណឹងជាការសាច់បន្តអំពីធ្វើបន្ទុកាប់រួចហើយណាគឺលោកអធិដ្ឋានណាណាតអធិដ្ឋានណាដូចជាជីវោចឹងទៅជាអធិដ្ឋានជីវោចឹងបើយើងអធិដ្ឋានជាជីវោអីម៉ាំងអីគេអន្តរាសង្កាំងអធិដ្ឋាមេចឹងទៅអើណាអបថាជាស្បង់អ៊ីម៉ាំងអន្តរាវាសកាំងអធិដ្ឋាអាមេអញ្ចឹងទៅបើសង្កដីអធិដ្ឋានសង្កដីអញ្ចឹងទៅណាបើជាបរិខាអ៊ីម៉ាំងបរិខាឡាចោលឡាងអធិដ្ឋាអាមេអញ្ចឹងទៅលោកប្រើបានហើយណាអញ្ចឹងគឺវិខុហ្នឹងក៏ធ្វើបន្ទុកកាប់ដោយពណ៌ទាំង3ហ្នឹងពណ៌ណាមួយពណ៌ភក់ហ្នឹងពុយពណ៌ពួកក្នុងទឹកណាពណ៌ខ្មៅហ្នឹងពណ៌ខ្មៅជាប់ហ្នឹងបែកពណ៌ខ្មៅយ៉ាងណាមួយហ្នឹងដូចខ្មៅនេះអញ្ចឹងខ្មៅនេះណាបន្ទុកទៅណានឹងយើងរៀនវិសាបដាមុនក្នុងសាបដានេះយើងចូលដល់មេរៀនទី2រៀនអំពីគរុភ័ណ្ឌណា5ពួកភ័ណ្ឌៈភ័ណ្ឌៈប្រែថាម៉េចភ័ណ្ឌៈហ្នឹងបងភ័ណ្ឌៈហ្នឹងប្រែថាម៉េចភ័ណ្ឌៈហ្នឹងប្រែថាម៉េចបងភ័ណ្ឌៈហ្នឹងប្រែថាទ្រពហ្នឹងក៏បងផាន់ដែរផាន់ដែរប្រាទ្របរបស់ណាទ្របនឹងរបស់សង់មាន2ទី1លក្ខុផាន់ដោយបាយទឹកនំចំណីត្រីសាច់ហ្នឹងណាលក្ខុផាន់ណាណាទី2ក៏រូបផាន់ណាលក្ខុផាន់ហ្នឹងក្នុងបច្ច័យ4យើងដែលយើងប្រើប្រាស់ហ្នឹងមានទាំងក៏រូបផាន់មានទាំងលក្ខុផាន់ណាដូចជាវោអីហ្នឹងជាលក្ខុផាន់ឬក៏រូបផាន់និយាយវោអូនេះជីវោដែលយើងបានមកណាជាគរុភ័ណ្ឌឬមួយលិហុភ័ណ្ឌជីវោជីវោជាគរុភ័ណ្ឌឬលិហុភ័ណ្ឌណាលិហុភ័ណ្ឌអញ្ចឹងមើលក្នុងមានជីវោអត់អត់មានទេលិហុភ័ណ្ឌយើងបែងចែកបានបើគរុភ័ណ្ឌអញ្ចឹងធ្វើកឋិនមកចែកគ្នាប្រើប្រាស់បានមែនអត់ណាអញ្ចឹងគឺជាលិហុភ័ណ្ឌណាអញ្ចឹងយើងលិហុភ័ណ្ឌគឺរបស់ណាដែលយើងអាចប្រើប្រាស់បានចែកគ្នាប្រើប្រាស់បានហ្នឹងហៅថាហូបផាន់ណាចំណែកឯទ្របមួយពួកទេគេថាគេរោគ
ផលគឺទ្រព្យដែលធ្ងន់ដែលមនុស្សអាចផ្លាស់ប្ដូរឬមួយបែងចែកឲ្យបុគ្គលណាម្នាក់បានណាមានរឿងរ៉ាវណាក៏ព្រះអង្គមានរឿងរ៉ាវយើងមើលក្នុងគោវិន័យយើងតិចតួចទេណាក្នុងគរុភ័ណ្ឌហ្នឹងគឺនៅក្នុង3ដកលេខ10ណានៅក្នុង3ដកលេខ10ចុះលវៈណាគឺយើងបើកតម្បល300ចឹងមកនៅក្នុង3ដកលេខ10ហ្នឹងគឺមានសេនាសមថៈខណ្ឌកកតកវត្ថុខណ្ឌកហើយនិងសេនាសនៈខណ្ឌកនិយាយអំពីណាការរងាប់នៅអតិកនិយាយអំពីខតកវត្ថុខណ្ឌកនឹងនិយាយអំពីការទុកសក់ទុកកញ្ចក់ទុកអីហ្នឹងការត្រូវធ្វើយ៉ាងម៉េចហ្នឹងគឺក្នុងខតកវត្ថុខណ្ឌកនឹងមានក្នុងហ្នឹងហើយនិងសេនាសនៈខណ្ឌកនិយាយពីសេនាសនៈណានៅក្នុង3ដកលេខ10ណាតំព័រ300ជាង300ប៉ុន្មានក្បងរឿងរ៉ាវមានពីខាងណាតក្នុងតំពោរឿងរ៉ាវនេះនៅក្នុងនេះចាប់ពីតំព័រ337ទៅរឿងរ៉ាវបរិបបន្តិចណាគាត់ហើយបានចូលដល់កន្លែងរឿងរ៉ាវហ្នឹងណាសម័យនោះពួកអាវាសកៈភិក្ខុណាស្គាល់អាវាសកៈអត់អាវាសកៈភិក្ខុភិក្ខុនៅក្នុងអាវាសម្ចាស់វត្តណាគាត់ដូចយើងរាល់ថ្ងៃអញ្ចឹងយើងជាអាវាសកៈនៅក្នុងវត្តយើងហើយបើលោកមកវិណោតជុំមកពីអាស្រមគាត់ទៅគាត់មកអីហ្នឹងគេហៅថាអកណ្ណកៈយើងជាអាវាសកៈយើងជាម្ចាស់វត្តណាអាវាសកៈហ្នឹងគឺមានន័យថាគឺអ្នកដែលនៅអាស្រ័យក្នុងអាវាសហ្នឹងម្ចាស់ដែលអាស្រ័យក្នុងអាវាសហ្នឹងណានៅចិត្តអាវាសនៅចិត្តស្រុកតូចមួយណាមិនឆ្ងាយពីក្រុងសាវត្ថីទេណាគឺនៅក្នុងវត្តមួយនៅចិត្តក្រុងសាវត្ថីហ្នឹងឯណាមានសក្តីលំបាកនឹងរៀបចំណាក្រាចនាសនៈបំរុងនឹងភិក្ខុណាមកថ្មីនឹងភិក្ខុដែលរៀបចំដំណើរទៅមានថាលោកឧបករៀបចំសេនាសនៈនឹងសម្រាប់ឲ្យវិខុដែរឯនិមន្តមកថ្មីថ្មីហើយនឹងវិខុដែររៀបចំដំណើរទៅគឺមានអាខិលទុកដាក់ហ្នឹងអងលោកខិលឬមកថានេះវិខុទាំងនោះនាំអ្នកគិតថាមានអវុសោទាំងឡាយអីឥឡូវនេះពួកយើងលំបាកនឹងក្រាសេនាសនៈបំរុងនឹងវិខុនេះមកថ្មីណាហើយនឹងពួកវិខុនឹងរៀបចំដំណើរទៅមានអវុសោទាំងឡាយបើដូច្នោះយើងនឹងបង្កសេនាសនៈទាំងអស់ឲ្យជារបស់សំងទៅវិខុមហិរូណាគឺមានថាបើអញ្ចឹងយើងប្រគល់សេនាសនៈទាំងនោះឲ្យវិខុមរូបទៅបានហើយឯយើងរស់គ្នាចាំប្រើប្រាស់ទ្រព្យរបស់ដោយសារវិខុនោះវិញមានថាយើងឲ្យវិខុនឹងទុកទៅយើងចាំយកទ្រព្យពីនឹងមកវិញវិខុទាំងនោះបានប្រគល់សេនាសនៈទាំងអស់ជារបស់សន់ឲ្យវិខុមួយរូបពួកអកណ្ឌកវិខុនិយាយពាក្យនេះនឹងអាវាសកវិខុអកណ្ឌកវិខុមានថាម៉េចណាវិខុលោកមកថ្មីណាគាត់ភិក្ខុលោកមកថ្មីលោកនិយាយទៅកាន់អាវាសកភិក្ខុថាមានអាវុសោចូលលោករៀបចំសេនាសនៈបំរុងយើងមានថាលោកម្ចាស់សូមរៀបសេនាសនៈសម្រាប់ខ្ញុំកាណាអញ្ចឹងណាយើងទៅអញ្ចឹងអាវាសកភិក្ខុឆ្លើយថាមានអាវុសោសេនាសនៈរបស់សង្ឃមិនមានទេលោកវាធ្វើមូលហេតុឲ្យបានអត់មានលោកឲ្យភិក្ខុលោកខ្ជិលរៀបលោកខ្ជិលអីលោកឲ្យភិក្ខុម្ងអស់បារាយហ្នឹងលោកប្រគ្រោះគ្នាលោកយកតែឲ្យភិក្ខុនោះអស់ណាយើងបានបង្កល់ឲ្យវិខុមួយរូបអស់ហើយអាគាត់នៅការវិខុសួរថាមានអាវុសោពួកលោកហ៊ានលះសេនាសនៈរបស់សង្ឃឬ
ព្រះវាសកៈវិកុឆ្លើយថាយ៉ាងដឹងហើយអាកន្តកៈសួរថាលោកហ៊ានហ៊ានឲ្យសេនាសនៈហ៊ានលះសេនាសនៈរបស់សង្ឃឬលោកថាយ៉ាងដឹងហើយលោកហ៊ានលោកដឹងវិកុនោះឲ្យមានសក្តីប្រាថ្នាតិចក៏មានពលទោសតែដៀវបន្តអាប់ហើយក៏ពលរឿងហ្នឹងអាថាមិនសមថាហ៊ានលះរបស់សង្ឃចោះអញ្ចឹងសោះណាវិកុទាំងនោះក៏ក្រាបទូលសក្តីនោះចំពោះណាព្រះមានប្រភិយព្រះរភិយណាបានហៅវិកុទាំងឡាយហ្នឹងត្រាសួរថាអាមានវិកុទាំងឡាយបានលើថាពួកវិកុលះសនាសនៈរបស់សង្ឃពិតមែនឬពួកវិកុទាំងឡាយនោះក្រាបទូលថាបបពិតព្រះមានអភិយពិតមែនណាពួកវិកុណាក៏អង្គនៅពេលដែលព្រះអង្គសួរគឺអត់ហ៊ានកុហកទេហើយព្រះអង្គហៅវិកុមកសួរមានតែ2យ៉ាងឯងក៏បងដឹងតែដែលព្រះអង្គហៅវិខុមកសួរមាន2យ៉ាងអីហើយដូចខ្លះអត់ទី1គឺព្រះអង្គសួរដើម្បីបញ្ញត្តិវិន័យទី2ព្រះអង្គសួរដើម្បីសំដែងធម៌ព្រះអង្គត្រូវចាំព្រះសម្មាសម្ពុទ្ធហៅវិខុទាំងឡាយមកត្រាស់សំដែងសួរគឺមានតែ2យ៉ាងឯងបើព្រះអង្គមិនសួរហើយគឺទី1ដើម្បីបញ្ញត្តិវិន័យបើព្រះអង្គមិនបញ្ញត្តិវិន័យទេគឺព្រះអង្គត្រង់សំដែងធម៌អត់មានដូចយើងណាយើងសួរតប៉ាក់អេអិនប្រយោជន៍នឹងច្រើនណាស់មែនទេណាហៅទៅសួរមកដើម្បីហៅមកសួរដើម្បីដេញចេញហៅមកសួរដើម្បីម៉ាត់ហៅមកសួរដើម្បីជេរបន្តិចដាសាហៅមកសួរដើម្បីលេងហៅមកសួរដើម្បីចង់ដឹងអីចឹងណាណាយើងហៅសួរច្រើនណាស់មែនអត់ណាហៅមកសួរទៅដើម្បីអីចឹងគឺមានច្រើនមិនថាអត់ប្រយោជន៍ទាំងអស់ទេសួរទៅដើម្បីណែនាំពីបដៅយើងក៏មានណាមានហោសួរដើម្បីអីណាចាប់បបលីសួរដើម្បីគេអាបលីសួរមានដើម្បីគុកឯណាសួរដើម្បីដឹងចម្លើយបើត្រូវចាក់គុកដាក់គុកហ្នឹងទៅត្រូវលេខដោះលេខលេងហ្នឹងទៅណាចង់ជួប៉ោះអីណាគាត់ណាបលីសួរណាជួគុកអូថោបលីនេះគុនមន្តណាអូអត់អីឆ្លើយឲ្យជួគុកអូដៃមានក្បួនអញ្ចឹងណាលើអបលីសួរចូលគុកកាន់ដៃគុនមន់ឈប់សិនដៃគុនមន់តាណាមកវិញណាអាត្មាហ៊ានឆ្លើយខ្ញុំពោះថាសួរអាត្មាឆ្លើយគុកណាអត់មានអញ្ចឹងទេណាក៏អងលឺអញ្ចឹងចាប់បដាឲ្យណាអញ្ចឹងតទៀតណាក៏អងណាអញ្ចឹងគឺកណាត្រូវស្រែកបន្តិចឲ្យស្ថាតែផ្នែកយើងម៉េចណាដល់ពេលកំពុងតែកសាងអញ្ចឹងទៅណាលឺសំឡេងរំខានហ្នឹងច្រើនណាសូមមកសក្ការៈធេរៈកំពុងទស្សនាញោមពុទ្ធបរិស័ទផងដែរណាណាអញ្ចឹងតើព្រះអង្គទ្រង់សួរថាតើអ្នកឯងសួរវិខុនឹងថាបានលះពិតមែនឬថាបបកានថានៅពេលហ្នឹងបានព្រះអង្គទ្រង់ថាមនាលមោក្ខៈបុរសមិនសំបើអ្នកមិនសំបើនឹងលះសេនាសនៈរបស់សង្ឃមនាលវិខុទាំងឡាយអំពើនេះមិននាំឲ្យចេះថាដល់ពួកជនដែលមិនតន់ចេះថាទេលាក់មានថាមិននាំចេះថ្លាឲ្យពួកជនដែលមិនតន់ចេះថ្លាឲ្យចេះថ្លាបើគាត់ចេះថ្លាឲ្យឡើងទេបងត្រង់បន្តបងអាប់ឲ្យត្រង់ធ្វើធម្មកថាហើយវិកុទាំងឡាយមកថារបស់ដែលមិនគួរលះណាទោះសង្ឃក្តីគណៈក្តីបុគ្គលក្តីក៏មិនត្រូវលះសូម្បីលះហើយក៏មិនធ្វើថាលះវិកុណាលះត្រូវបាត់ផលផលចៃណាបងត្រង់សម្ដែងថាយ៉ាងម៉េចណាបញ្ចមានិណាយើងដាក់នេះអ៊ីម៉ានិកាពិត5យ៉ាងណាព្រះអង្គកាពិតបញ្ចមានិមកពលះដាក់ណាបញ្ចមានិបញ្ចមាមិបញ្ចមានិភិក្ខវេអវិសជាអវិ
អស់ហ្នឹងក្នុងខាងក្រៅព្រះអង្គនេះក្នុងកម្ពុជាហ្នឹងគឺនេះគណៈអានឹង3ដកតែឯឡៃនេះគឺក្នុង3ដកក៏មានដែរឡៃទៅហ្នឹងណាយើងអានហ្នឹងគឺតពួរមុខគឺអានយល់អញ្ចឹងណាយើងអានហ្នឹងក៏បានដែរក៏អត់ថាខាគណៈអាននេះខោណាអ៊ីម៉ានេខោភេកវេបញ្ចាអវិសជាអវិអវិសជីសជីយានីអ្នកអវិសជេតាពៀននេះសង្ខេនវិកណេនវិបកលេនវិអវិសជេតាពៀននេះពេអវិសជាអវិសជីតានីហោនតេញោវិសជយៈអបតេធលចៃយេសាណាបានព្រះអង្គកំដែងថាអានាលវិកុទាំងឡាយណារបស់ប្រាំពួកនេះហែងជារបស់មិនគួរលះចែងទោះសង្ក្តីណោសង្ខេណវិកណេណវិទោះកណៈក្តីបកលេណវិបកលក្តីក៏មិនត្រូវលះចែងអ្នកវិសជាតាភានេះមិនត្រូវលះចែងវិសជាអ្នកពេកនេះនេះវិសជាអវិសជាតាភាអ្នកពេកណាសំបីតលះចែងណាសំបីតលះចែងហើយក៏មិនឈ្មោះថាលះនេះក៏មិនឈ្មោះថាលះអវិសជាអវិសជាតានេះណាមិនឈ្មោះថាលះក៏មិនឈ្មោះថាលះដែរហែបកក៏មិនឈ្មោះថាលះមិនឈ្មោះថាលះពីខោណាលះត្រូវអបាត់ធុលចៃអញ្ចឹងគឺអបាត់ធំណាបងអបាត់ធុលចៃហ្នឹងខ្លោចណាអញ្ចឹងទៅបានរបស់ទាំង5នោះដូចមិនដែកណាអញ្ចឹងសូត្រអរគុណមកគារោភ័ណ្ឌមាន5ពួរពួរទី1អារាមអសុនបាអារាមវត្តទីដីដើមសួនច្បារពួរទី2វិហារលំនៅវិហារវត្តធំទីដីសម្រាប់សង់លំនៅពួរទី3មាញ់ចោក្រែបៃថាងតាំងរើកាត់ភេសែងពងពំពោហានអង្គណាយពួរទី4លោហាកំពេឆ្នាំលោហាជាលោហាវេណាកានតាលោលោហាវេរាកោកំលោហាងលោអាកាដាហាងផាលោវេសេកកម្មបានផារាសងពោថាកោថារៃចាំចាំកោជាលោចាប់នៃខាតានាងបលិរើដៃកណ្ដាបោតេ5វលេវវេលោរើសៃមិនចាំស្មើដំណេកតនបបបាចាងស្មៅយ៉ាប្លងតេណាងស្មៅធម្មតាមតេកាអដីសិនតេរោផាន់ដាងក្រាំងចើមតេកាផាន់ដាងក្រាំងធ្វើពីឆៃអោះគេឡំគ្រឿងធ្វើពីដីណាណាអញ្ចឹងគឺនេះក៏រូបផាន់5ពួកនឹងព្រះអង្គត្រាស់សួរថាតើរបស់ទាំង5ដូចម្ដេចយើងសួរមកមិញអញ្ចឹងគឺមានតាំងពីពួកទី1អារាមោណាសួនច្បាក់អាទី2ហើយអាមៈបន្ធោណាទីដីដើមសួនច្បាស់ហាពួកទី2វិហារោមិនអានវិហារោអត់ទេណាយើងរាល់ថ្ងៃឡើងវិហារឬឡើងវិហារណាដល់ពេលសុតវិហារោដល់ពេលឡើងវិហារណាមានមួយអង្គសួរកណាលោកសួរលោកថានទិញវិហារោណាអញ្ចឹងគឺវិហារោនោះគឺលំនៅណាបងសំបីតែកត់យើងក៏ហានថាវិហារណាបងតោះនេះបងកតដែលយើងគង់នោះក៏ឈ្មោះថាវិហារដែរវិហារនៅក្នុងទីវិហារទូលៃហ្នឹងគឺសំដៅដល់កតនៅលំនៅនៅតោះនេះក៏អងណាអញ្ចឹងវិហារហ្នឹងមិនសំដៅតែវិហារដែលយើងថានឹងតែម្យ៉ាងឯងណាតោះទៀតណាក៏អងពួកទី2ហ្នឹងវិហារលំនៅ
ហើយនឹងវិហារវត្ថុទី3សម្រាប់សង់លំនៅពួកទី3ម៉ាញ់ចៅម៉ាញ់ចៅឲ្យគេក្បងក្រេស្គាល់ក្រេទេក្បងណាតិចថាមិនស្គាល់ក្រេមិនស្គាល់ក្រេមិនដឹងថាស្អីទេក្បងរងឯងអងសឹងនោះណាណាសឹងលើក្រេសឹងលើតុកលើកៅអីលើអីចឹងណាណាណាសឹងលើក្រេណាពួកទីពួកទី3ហ្នឹងក្រេទីបៃថាងតាំងឬកៅអីណាណាភីសេណាពូកណាស្កាពូកអេណាបំពោះអណាំងហើយណាក៏បងរងឯងបានដែលបានសឹងលើដែលកៅបំពោះអណាំងអេណាទីក្អងអូយញោមមើលអាត្មាអស់បំពោះអណាំងហើយអូយនេះកូនឆ្លើយបំពោះអណាំងបំពោះអណាំងខ្នើយណាញោមណាយើងប្រាប់បលីថាបំពោះអណាំងខ្នើយណាណាកូនប្រុសកូនស្រីណាចំពះលើបំពោះអណាំងណាអីគេហ្នឹងខ្នើយណាញោមយកចេះពាក្យបលីបំពោះអណាំងខ្នើយអូយដូចកូនសឹងសັດលើភីសេណាណាអូយស្អីគេភីសេហ្នឹងពូកណាណាអញ្ចឹងយើងបានស្គាល់បលីពាក្យបលីណាអញ្ចឹងយើងអីគេទៀតក៏អងពួកទី4ណាលោហៈកម្ពីណាឆ្នាំងឲ្យទៅពីលោហៈជាតិអីគេទៀតលោហៈភិនកាំងផ្ទះលោហៈលោហៈវេរកោក្អមលោហៈលោហៈកដាហាំងផាងលោហៈស្កលផាងហេណាវាសេសម្បត្តិមកញោមខ្ចីវាសេមួយមើលណាយកវាសេមកកាប់មកចិត្តស្វាយមើលណាអូថ្ងៃមុនគេចោះពលមានត្រូវពីប្រមាណវាសេដាច់កស្អីគេដែលគុនវាសេវិញត្រូវប្រមាណវាសេប្រមាណកម្បិតណាផារសោបថាណាដាក់តា2ផារសោបែកខ្ចេះបែកខ្ចាយស្អីគុនស្អីគេដែលគុនដាក់2ផារសោបែកខ្ចាយកាប់អស់ញោមបថាណាផារសោវាថាបថាកុថារីដឹងចាំងស្កាត់ដឹងហីក្អងណាដឹងនឹងរៀងដូចបថាដូចចប់អញ្ចឹងតែវាតូចតូចគេចាំងដែលឃើញគេធ្វើនាងកល់ហ៎បងស្គាល់នាងកល់ហ៎ណានាងកល់ជូស្រែហ្នឹងគេយកអាចដឹងអីចាំងអីកើតហ្នឹងណាញញឹងការស្គាល់ឈ្មោះសិនតែយើងមិនយល់ហើយតាយ៉ាងម៉េចខ្លះរបស់ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចយើងនឹងបានមិនយល់តិចទៀតយើងអានពួកនឹងទាំង5ហ្នឹងសិនណាកោតាឡូចោបណាស្កតកោតាឡូហ៎កោតាឡូនឹងចោបណាកោតាឡូចោបណានិខាតណាំងពលៀកឬដៃកាន់ដាណាស៊ូជាងស្កលពលៀកអាគេដាប់ដៃពលៀកអាពលៀកយើងសម្រាប់ធម្មតារបស់គេត្រូវដំចោះអីហ្នឹងគឺមានដៃពលៀកគេស្កលឯងអងដៃកណ្ដាលគេចោះគេហ្នឹងពួកទី5វលីវអណាស្កលវអហ៎ណាវេលុឬសាអ៊ីមុញចាំងស្មៅនៃនឹងផាយថ្ងៃមុនណាគេខ្លះបានទៅសេចសអណាសេចសអកន្លែងយើងដាក់កន្លែងមានណាគេហាត់ប្រាណហាត់អីហ្នឹងអាកន្លែងលើសត្វស្មៅទំនេញសាយមកកណូហ្នឹងអាការសសហ្នឹងណាមកកណូគោដឹកសត្វទំនេញសាយច្រើនណាបបជាងបបជាងហ៎ស្មៅយ៉ាផ្លងស្កល់អត់ស្មៅយ៉ាផ្លងដល់តាមទឹកអាហ្នឹងតើទៅតាមទឹកសបោតេណាំងតេណាំង
ស្មៅធំមិនអាណាស្មៅធម្មតាយើងហ្នឹងមតិកាដែលស្អិតទិរុផណ្ឌាងគ្រឿងធ្វើមតិកាផណ្ឌាងណាគ្រឿងធ្វើពីដីណាឆ្នាំងដីហ៎បងកោរមអីហ្នឹងឆ្នាំងអាគ្រឿងធ្វើពីដីរបស់ណាធ្វើពីដីហ៎អត់អីនោះអត់ធ្វើពីគេណាណាគ្រឿងធ្វើអូច្រើនណាបងណាតិចទៀតបញ្យល់ហើយតិចទៀតយើងបញ្យល់អញ្ចឹងទាំង5យ៉ាងណាបងបានស្ដាប់ណាបងណាអញ្ចឹងគឺព្រះអង្គត្រង់បញ្ញត្តិថាទោះបីថារបស់ទាំង5ហ្នឹងគឺថាជារបស់ដែលមិនគួរអូលះចាញ់ទោះសង្កដីគណៈក្ដីបកក្ដីសូម្បីតែលះហើយក៏មិនឈ្មោះថាលះគឺរបស់នឹងលះដាច់ទេក៏បងអត់មានគេលះដាច់បានទេនៅតែរបស់សង្កដែលហើយយើងមើលបច្ចុប្បន្នអ្នកដែលមិនបានដឹងមិនដែរក៏អងប្រព្រឹត្តអព្រាតហ៊ានឲ្យនេះហ៊ានឲ្យលនោះមែនទេក៏អងណាគឺអត់បានទេក៏អងបុគ្គលក៏ដាច់បើវិខុសង្កនឹងប្រងព្រៀងគ្នាអីវិខុ100អង្គនឹងត្រូវបាត់ធ្លាក់ចាយទាំងអស់នឹងគឺអត់បានទេណាអញ្ចឹងគឺ5យ៉ាងហ្នឹងគឺថាវិខុណាលះឬមួយបុគ្គលណាលះគឺត្រូវបាត់ធ្លាក់ចាស់អីណាហើយរឿងរ៉ាវមកក្រោយទៀតគឺក្នុងរឿងរ៉ាវនោះក៏អង្គបើមិនដឹងមើលតទៅទៀតនោះគឺព្រះអង្គអាសជិនឹងបណ្ណបសុនឹងគឺថាកើតទៅរឿងហ្នឹងឯងអញ្ចឹងគឺខ្ញុំថានឹងអាននៅកំពីសក្តិបញ្ញោះក្នុងកំពីបរិវារៈនឹងថាកថាឲ្យព្រះអង្គស្ដាប់ណាព្រះអង្គអវិសជិយ៉ាងអវេផនដែលយ៉ាងណាព្រះអង្គអាចយកសរោសភើនឹងឲ្យមើលបានខ្ញុំណាប្រាប់ទៅគឺវិន័យខន្តកៈនិងបរិវារៈសភោនេះមានគេធ្វើ3ក្បាលចាប់គ្នាក៏មានដែរព្រះអង្គគឺ3ក្បាលចាប់គ្នាគឺក្រាស់គឺក្រាស់អញ្ចឹងយើងអាចដូរមកក្បាលក្បាលដាច់ពីគ្នានេះស្រុះកាន់មើលមានភាពមួយពីរធ្វើបាអីសភោនេះគឺល្អណាស់សម្រាប់ដែលសិក្សាវិន័យអញ្ចឹងយើងយកមកស្រាវជ្រាវធ្វើបីថាអូគ្រូយើងមិនបានរៀនដល់ហ្នឹងទេយកមកធ្វើអីអត់ខាតទេណាព្រះអង្គអ្នកដែលត្រូវអ្នកដែលយើងអ្នកប៊ូគួរចេះវិន័យត្រូវតែមានសភោអស់ហ្នឹងមានថាវិការអីរោមកខ្ញុំណារោតាំងពីមិនតាន់បានរៀនវិន័យគាត់ថារៀនវិន័យអីមកហ្នឹងនិយាយតោះតាមមានសាមណេរសភៅវិន័យណាមិនដែលអត់ទេសភៅច្រើនណាតែបាត់ចិត្តអស់ហើយអញ្ចឹងគឺយើងយករមកមើលហើយវិន័យហ្នឹងគឺមានច្រើនអង្គវាវិន័យណាវិន័យខ្សែមុខអត់បានយកមកទៅហ្នឹងអត់ហើយនេះពិសេសអំផុតហ្នឹងគឺកំពីដែលខ្ញុំណាថានេះសក្តីបញ្យលមានក្នុងអថាខៈថាអថាកថាព្រះវិន័យគឺឈ្មោះថាសមន្តបាសាទិកាដែលសភៅនេះក្នុងមួយចាប់មាន7ក្បាល7ក្បាលណាមួយចាប់មាន7ក្បាលគឺខៃព្រះវិន័យទាំង13ក្បាលណាបងព្រះវិន័យទាំង13ក្បាលវិភាគមួយដល់ព្រះ13ហ្នឹងគឺមានសក្តិបញ្ញល់ក្នុងសមន្តបាសាទិកាហ្នឹងឯងតើណែតាំងពីបរាជិក4តាំងធាតកេះអសតាំងធាតកេះសង្ខេតិសេស13អនិច្ចតៈ2នេះសគីយ៉ាប់អង្គតយា30សតិកៈបានតយា92ប្រតិសនយៈ4សមថាទីករណៈ7សខិយវត75ណាខន្តកៈផ្សេងផ្សេងទៀតបរិវារៈអីហ្នឹងគឺនៅក្នុងអត្ថកថានឹងមានពន្យល់ក្នុងមួយចប់គឺតម្លៃដូចជា55ដុល្លារឯងប៉ុន្តែបើយើងអត់មានតម្លៃរហូតអីច្រើននឹងយកមកក្បាលក្បាល20000អីចឹងហ្នឹងចឹងហ្នឹងក៏អងតម្លៃមិនថ្លៃទេយើងចង់រោមើលមកណានេះគឺគេកំពីដែលយើងត្រូវសិក្សាត្រូវស្រាវជ្រាវមើល
ណាអញ្ចឹងយើងបន្តអស់ណាកបអង្គណាយើងដងទៀតអវិសជាយ៉ាងអវេផនិយ៉ាងបัญចវតាមហេសេនាវិសច័ន្ទតសៈបរិភញ្ញច័ន្ទតសៈអនាបតិបញ្ហាមេសាកុលេហេចិនតេតាព្រះមេរភិជាមហាជាមហាអិស័យណាជាមហាអិស័យមានថាម៉េចបងអ្នកស្វែងរកដល់ប្រយោជន៍ដល់ប្រសាមហាអិស័យហ្នឹងបងមហាអិស័យអិស័យហ្នឹងគឺថាអ្នកដែលស្វែងរកនៅប្រយោជន៍ដល់ប្រសាដែលគេថាអូបងជាមហាអិស័យហ្នឹងម៉េចគឺជាអ្នកស្វែងរកនៅប្រយោជន៍ដល់ប្រសាណាត្រង់ត្រាស់ថារបស់5យ៉ាងមិនត្រូវលះមិនត្រូវចែកតែបើវិខុលះនឹងប្រើប្រាស់បើវិខុលះនឹងប្រើប្រាស់មិនត្រូវអាបាទប្រស្នានេះអ្នកឆ្លះក្បីគិតមកយ៉ាងម៉េចថាដែលថាលះដើម្បីប្រើប្រាស់នឹងមិនត្រូវអាបាទយ៉ាងម៉េចតាស្មាមូលាចេចវសេអ្នកអវិសេចយ៉ាងអវេផនិកអវេផនិកយ៉ាងចៈបរិវត្តនវសេអ្នកបណៈវិសច័ន្ទតាសៈវិសច័យវិសច័យវិសច័យតាសៈបរិភញ្ញច័ន្ទតាសៈអនាបតិតិអេវមេធៈអធិបាយោវេតពោព្រោះហេតុនោះក៏បីជ្រាបថាក្នុងពាក្យនេះក៏រូបផននេះដែលថាមិនត្រូវលះមិនត្រូវបែងចែកដល់អំណាចនៃការកែកដាច់ជារបស់ខ្លួននោះតែការលះដើម្បីប្រើប្រាស់ដល់អំណាចនៃការផ្លាស់ប្ដូរណាមិនជាអបាទអញ្ចឹងដែលថាលះដើម្បីប្រើប្រាស់មិនត្រូវទោសនោះគឺថាមិនដាច់ជារបស់ខ្លួនដូចយើងរាល់ថ្ងៃប្រើប្រាស់របស់សង្ឃអត់ប្រើយើងមានការបែងចែកអត់បែងចែកអត់បែងចែកក៏អង្គដូចថាបែងចែកឲ្យកត់នេះដាក់ក្រេប្រមាណខ្នើយអង្គនេះត្រូវការជេរខ្នើយគេកទេមែនអត់មែនទេសួរអញ្ចឹងយើងចែកអញ្ចឹងត្រូវទោសអត់មូលហេតុនេះបានមិនត្រូវទោសយើងបែងចែកអីនោះចាមិញដែលលោកបញ្ញត្តិមិញចែកក្នុងអបាឬក្រៅអបាក្នុងអបាដែរមិញបានត្រូវទោសណាគូចែកដាច់ណាក៏បងចែកគឺទៅចែកដាច់ជារបស់ខ្លួនបានត្រូវទោសតាន់ហីក៏អងដែលថាចែកតែថាត្រូវទោសនោះគឺចែកដាច់ជារបស់ខ្លួនស្គាល់វាអាចចែកដាច់ហីឧទាហរណ៍ថាចំណាស់ថាឧទាហរណ៍គ្រប់អង្គណាឧទាហរណ៍ថាព្រះអង្គសួនសៀងតើគាត់កណាឃើញក្រេយកមួយយកមួយប្រាក្រេនឹងយកដំណាក់ឲ្យណាខ្វះក្រេយកក្រេមួយណានេះក្រេមកកត់លេខ1នេះយកឃើញហ្នឹងគាត់ឃើញហ្នឹងឃើញអត់ណាតែពេលហ្នឹងសៀងក៏ទៅយកទៅយកនឹងយកដាច់ជារបស់ខ្លួនអងណាទៅយកត្រូវគ្រូនឲ្យណាគ្មានណាគេណាគ្រូនឲ្យដាច់ហើយណាហ៊ានយកតបងអាឲ្យដាច់អញ្ចឹងឯងគឺត្រូវបាទណាត្រូវទោសតែបើកាន់ថាដើម្បីចាយឬតាមសិរាសនៈដើម្បីកាន់តែប្រើប្រាស់បែងចែកដើម្បីប្រើប្រាស់ក្នុងអវាសក្នុងអីនឹងទេការបែងចែកការលះដែលយើងហ្នឹងគឺមិនជាអបັດទេតោះនេះបងឬមកថាការផ្លាស់ប្ដូរការផ្លាស់ប្ដូរគ្នាណាបងការផ្លាស់ប្ដូរក៏មិនជាអបັດដែរតោះនេះណាអញ្ចឹងគឺក្នុងហ្នឹងគ្រូបញ្យល់មកអញ្ចឹងអនុពពាថាក្នុងគរុភ័ណ្ឌនេះដូចនេះអីទាំងតាវាបអញ្ចាវិធម្មបេជេវរៈបណ្ណបាទភេសជ្ជៈភេសជ្ជៈថាយៈឧបនេតងអ្នកវរតេអូកបអកស្ដាប់ប្រល័យបាក់អានេះបែរថាម៉េច
ណាអ្នកមិនគួបងអោនអ្នកវត្តអតិអ្នកវត្តអតិនឹងមិនថាមិនគួណាចេះមិនអត់បានតែព្រះអង្គកណាមានអ្នកបលីតែចេះអត់បានតែមិនគួបងអោនគរុភ័ណ្ឌណាទាំង5អីទាំងហ្នឹងអីទាំងតាវៈបញ្ចវិធម្មពេហ្នឹងគឺថាមិនគួបងអោនគរុភ័ណ្ឌទាំង5យ៉ាងហ្នឹងឲ្យចូលទៅដើម្បីប្រយោជន៍ដល់ចេវរៈបណ្ឌិតបាទនឹងភេសជ្ជៈមានន័យថារាល់ថ្ងៃយើងប្រើប្រាស់បច្ច័យមានប៉ុន្មាន4អញ្ចឹងព្រះអង្គគរុភ័ណ្ឌហ្នឹងអត់អាចយកទៅបែងចែកឬមកថាបងអោនផ្លាស់ប្ដូរលក់ទិញដើម្បីចេវរៈបច្ច័យបណ្ឌិតបាទបច្ច័យនឹងភេសជ្ជៈបច្ច័យហ្នឹងទេប៉ុន្តែបើសិនជាក្នុងអវាសហ្នឹងមានអន្តរាយមានអ្នកបើថាអត់អីឆាននឹងដាច់ចងងាប់ត្រអន្តរាយគឺថាអាចធ្វើបានតែបើគ្មានអន្តរាយគ្មានអីទេគឺមិនអោយផ្លាស់ប្ដូរទេឧទាហរណ៍ថាឥឡូវលោកនៅឃើញលោកវត្តខ្លះកើតយើងអត់មានអីឆាននេះតែ2ថ្ងៃទៀតដាច់ចងងាប់អស់ហើយលក់កត់មួយណាលះយើងនិយាយថាវាលក់អញ្ចឹងវាយើងលក់ត្រូវទោះគេថាយើងដោះដូរដោយថាដើម្បីបានតម្លៃបែបអីនឹងមកផ្លាស់ប្ដូរអញ្ចឹងអាហ្នឹងគឺអត់ត្រូវទោះទេដើម្បីប្រយោជន៍របស់ហ្នឹងអត់មានជីវោប្រើអញ្ចឹងតែបើគ្មានអន្តរាយគ្មានការវិនាសគ្មានការអីទេអត់អាចលក់ក្រេអូយើងមានក្រេច្រើនណាស់វត្តយើងលក់ក្រេមួយធ្វើសុកោឆាន់បានអត់អត់ទេលក់ដីមកផ្លង់ណាលោកលក់ដីឲ្យផ្លង់ណាលោកទិញជីវោសោតមកប្រើរងថ្ងៃប្រើជីវោអីគេទៅដឹកប្រើអត់ទៅដឹកអានេះហៅជួយអីគេផាសដិនដឹកអីហ្នឹងពិបាកប្រើណាអញ្ចឹងឲ្យលោកប្រើសោតគ្រប់អង្គដែរឃើញជីវោសោតទេអាជីវោឲ្យប្រើទៅលលោកលលោងអមើលទៅចាំងផ្លេចផ្លេចយកអង្គណាជីវោហ្នឹងសាច់តន់ណាចាំងផ្លេចផ្លេចអញ្ចឹងលក់គរុភ័ណ្ឌទាំងអស់ហ្នឹងយកទៅដោបានអត់ណាអញ្ចឹងគឺមិនអាចយកគរុភ័ណ្ឌទាំង5ណាក៏ដោយដែរយកទៅបង្អោដើម្បីដោះដោនៅជ័យនៅជ័យវរៈបណ្ឌបាទនឹងក្លៀនភេទចៈបច្ច័យបានទេតោះនេះបងដោយកបច្ច័យ3ចាត់បានទេអញ្ចឹងគឺមិនត្រូវទេមិនត្រូវទៅទេណាតទៀតអញ្ចឹងគឺមានថាគរុភ័ណ្ឌទាំង5ហ្នឹងគឺយើងមិនអាចយកទៅដើម្បីបង្អោនឲ្យមកជីអីគេដើម្បីបានបច្ច័យអីគេចេវរៈបច្ច័យបណ្ឌបាទបច្ច័យក្លៀនភេទវិជ្ជបច្ច័យចុះសនាសនាបច្ច័យណាអញ្ចឹងបើសនាសនាបច្ច័យដូចគ្នាបាទឧទាហរណ៍ថាឥឡូវយើងអត់មានក្រេទេយករបស់តូចនេះពួកនេះ3ពួកខាងនេះគាត់អងនេះ3ពួកនេះគឺពួកដែលស្រាលមានស្រាលរបស់ដែរមិនសូវមាំវាក្រុកផងដែរតែលក្ខណៈទៅបើយក3នេះយកតែផ្លាស់ដោដើម្បីបានអា2ពួកនេះគួរអត់បានទេយកអាធំមកដោយកអត់តបានទេបើយកអាតូចដោយកអាធំបានមានថាឥឡូវយើងមានឆ្នាំងច្រើនណាជាប់ក៏ច្រើនណាដោះដោដើម្បីធ្វើកត់ទៅនេះកងដើម្បីធ្វើបរិជ្ជដៃបន្ថែមអញ្ចឹងគឺគួរប៉ុន្តែបើយកអាធំធំមកមិនបានតូចតូចអត់គួរទេណាថាវរេចៈថាវរង ថាវរេចៈថាវរង គរុភ័ណ្ឌេញចៈ គរុភ័ណ្ឌេញវរេវត្តេតង វត្តតេ ថាយ៉ាងម៉េចថា តែនឹងថាយកថាវរៈវត្ថុ បដូរនឹងថាវរៈវត្ថុ ថាវរៈមានថាវត្ថុដែលមុំ ដែលមុំតំ ដូចដីមុំតំហ្នឹងកង
គាត់អីមកតបបាទណាអញ្ចឹងបរោថាវរវត្ថុដូរនឹងថាវរវត្ថុណានឹងយកគរុភ័ណ្ឌបដូរនឹងគរុភ័ណ្ឌគូតោះនេះកងគឺមានន័យថាយករបស់ថាវរៈនោះមានថាយកអាសួនច្បារបដូរសួនច្បារយកអាធនធនដូចគ្នាដូរអាធនធនដូចគ្នានឹងបានគូដូរគ្នាបានដូរយកដូចគ្នាឧទាហរណ៍ថាជាមើលតមុខទៀតហ្នឹងកងឧទាហរណ៍ថាយើងនឹងមានដីមួយនៅឯគេឧទាហរណ៍ប្រសង់នឹងមានដីមួយនៅខាង40អញ្ចឹងមានដីសម្រាប់សង់ណាកងមានដីបកគាត់ណាទេគាត់ផនសង់អត់អត់មានបកគាត់ណាទេនៅពេលអញ្ចឹងទៅឧទាហរណ៍ថាញាតិញោមម្នាក់ហ្នឹងគាត់មានដីនៅចិត្តវត្តឡាកាត់យើងនៅចិត្តវត្តយើងមានដីមួយផ្លាំងអញ្ចឹងទៅថាងលោកម្ចាស់ហើយឥឡូវហ្នឹងលោកម្ចាស់ក៏មិនទៅនៅអីណោដីវត្តយើងនៅនេះមានអញ្ចឹងខ្ញុំណាមានដីហ្នឹងអញ្ចឹងដោះដូរនេះទៅលោកម្ចាស់ដីរបស់ខ្ញុំណាក៏អប្រកេនមកសង់ទៅឲ្យដោះដូរគ្នាបងតោះនេះបងដីយើងនៅណោអញ្ចឹងយើងដូរគ្នាអញ្ចឹងលោកត្រូវសួរឲ្យថាដីហ្នឹងក៏ប៉ុណ្ណាប៉ុណ្ណាបើដីយើងតូចជាងថាមនីលញោមអញ្ចឹងមនីលញោមនេះបាសកានេះបាសអញ្ចឹងថាឥឡូវហ្នឹងដីញោមមានតម្លៃច្រើនអញ្ចឹងដីរបស់វត្តឬរបស់សង្ឃឬថាមិនអីទេព្រះអង្គរបស់ចំណាយណាលើសទុកជាភេរៈជាបុណ្យរបស់ខ្ញុំណាចោះមានថាលើសហ្នឹងគឺគាត់ប្រកេតមកដើម្បីជាបុណ្យរបស់គាត់ទៅណាដីគេនិយាយត្រូវថែមអីយ៉ាងទៅញាតិខ្ញុំត្រូវថែមអញ្ចឹងណាព្រះអង្គណាមិនអាចញាតិបានទេណាតទៀតណាព្រះអង្គថាវរេបណៈខេតតងខេតៈវត្ថុតលាខាងមេតកាមេតមេតកាតេអេវរុបង្ភិក្ខុសង្ឃេសវិចារេតងវាសំបដិឆន្តងវាអធិវាសេតងវាអ្នកវរតេកបយៈការកេហេវៈវិចារតតហោកបយៈផន្ធាំងវតតេចំណែកក្នុងថាវរវត្ថុថាវរវត្ថុបែបនេះគឺថាវរវត្ថុដែលយើងនិយាយថាតើថាវរវត្ថុដែលថាដែលជារបស់មមតំហ្នឹងស្អីគេខ្លះគឺស្រែទីស្រែបឹងប្រឡាយវិខនឹងចាត់ចែងឬនឹងទទួលឬចាត់ចែងចំនួនសង្ឃមិនគួរថាវរវត្ថុនោះការកម្មយកការកៈនោះនឹងចាត់ចែងដោយកម្មយភ័ណ្ឌមកអំពីថាវរវត្ថុបែបនោះគួរអញ្ចឹងមានន័យថាក៏បងយើងប្រសងយើងមិនចេះទទួលដីទទួលស្រែបានទេបងអត់បានទេញាតិញោមណាចង់ប្រគេនដីចង់ប្រគេនស្រែអីហ្នឹងគឺយើងចាត់ចែងគឺខ្លួនឯងអត់បានអត់គួរទេតាល់តែគេកបយៈការកៈយើងកបយៈការកៈនឹងគឺញាក់បំរើសង្ឃបងគឺកុហកគឺជាអ្នកចាត់ចែងយងយុវវិជាវចៈអញ្ចឹងអូឥឡូវចាត់ចែងរឿងរបស់ទាំងអស់ហ្នឹងគឺញាតញោមគឺភិយៈភិយៈជាប់មកភិរៈហ្នឹងគឺលើកបយៈការកៈគាត់ថាសង្ឃយើងត្រូវដឹងលើហើយកបយៈការកៈគឺអ្នកចាត់ចែងដូចថាគេចង់ប្រគេនដីស្រែណាទីស្រែបលាយបឹងអីហ្នឹងគឺថាដោយថាវរវត្ថុទាំងអស់ហ្នឹងគឺថាតើតកបយៈការកៈហ្នឹងគឺជាអ្នកចាត់ចែងជាអ្នករៀបចំគឺថាភេរៈហ្នឹងបងរឿងការដោះដូរដីលក់ដីទិញដីហ្នឹងយើងមិនអាចព្រោះវិខុសាងគឺមិនអាចលក់ទិញឯងបានទេនៅក្នុងនិសកិយៈបញ្ញត្តិយៈមានហើយលក់កដាលកាយវិកយៈសប្រើពាក្យទិញហ្នឹងបងក៏មិនបានដែរក្នុងកាយវិកយៈសខាបតបើវិខុអូធរថាញោមមកថ្វាទិញសភុមកក្បាលដោយអកបយៈមោហាអញ្ចឹងរបស់នោះគឺយិនសគីត្រូវលះចេញអត់អាចប្រាក់បានទេណាអញ្ចឹងគឺអត់អាចទេ
សាមណេរក៏ដូចគ្នាសាមណេរត្រូវប្រាត្រូវការដល់លើស្មាត្រូវការរបស់នេះទៅកាត់ចែកយើងប្រើពាក្យត្រូវការឲ្យមានប្រើពាក្យលក់ទិញអីទេណាប្រើទិញយើងគាត់លីលើដំបងហ្នឹងគាត់លីលើអីដល់ខ្ញុំប្រាប់ថានេះកាត់ចែកនេះទៅប្រាប់ទៅត្រូវការផងនេះផងនេះយើងប្រើជាកັບរយៈពាក្យទេអងណាគ្រូផនយើងផាជាមិនចប់ដឹងនេះម៉ោងម៉ានអីណា8អនតើម៉ោង8កន្លះហ្នឹងឯងស្មានម៉ោង8:09ហេបាយ៉ាងមួយពោះហើយអត់បានថាបាយព្រឹកផងណាតទៅទៀតអញ្ចឹងការដែលចាត់ចែងលើដីស្រែចម្ការទីធ្លាដល់ស្មារតីដំណាំអីហ្នឹងអ្នកណាដែលចាត់ចែងកັບរយៈការអកណាកັບរយៈការកាក់បានមួយជាបច្ចកបានអញ្ចឹងវិខុសងយើងអាចចាត់ចែងបានទេតែយ៉ាងម៉េចណាត្រូវដឹងត្រូវលើយ៉ាងទៅលោកអត់បានទេនៅតែអត់បានដែរហ្នឹងក៏ខ្លាវាអត់គួរពួករបស់ហ្នឹងវាអត់អាចទទួលបានតោតោតោហ្នឹងបានអត់គួរណាក៏អងខ្លាអារាមេនៈបណៈអរាមងរាមវត្ថុវិហារាងវិហារវត្ថុតេអ៊ីម៉ានីចតារិពេបរិវត្តបរិវត្តេតង្វរតេមួយទៀតនឹងបដូរយកអារាមនឹងបដូរយកអារាមបដូរនឹងយកអារាមបដូរថាអរវត្ថុទាំង4 4យ៉ាងនេះគឺអារាមអារាមវត្ថុវិហារវិហារវត្ថុគួរមានន័យថាយកអាថាអរវត្ថុដូចដីស្រែបឹងម្លាយអីហ្នឹងមិញបដូរយកអីគេក្អងបដូរយកអារាមោអារាមវត្ថុវិហារោវិហារវត្ថុគួរអត់គួរគួរវាបាក់ដូចគ្នាអញ្ចឹងគួរនៅក្នុងសម្បត្តិពាក្យហ្នឹងលោកបញ្យល់ប៉ះគឺក្នុងសម្បត្តិតបាសាធិការហ្នឹងក្នុងអថកថាហ្នឹងលោកថាគួរថាវរេណចថាវរង្គរុផន្ធេអ្នកគរុផន្ធន្តេអេថាបញ្ចសោកោថាសេសោបរិមត្ថវយ៉ាងថាវរង្គបច្ឆេមត្តយ៉ាងគរុផន្ធវេទិតពង្គក្នុងពេលថាថាវរវត្ថុបដូរយកថាវរវត្ថុនឹងយកគរុភ័ណ្ឌបដូរនឹងគរុភ័ណ្ឌនេះក៏បីជាថាបណ្ដាវត្ថុទាំង5ពីរចំណែកខាងដើមជាថាវរៈ3ចំណែកខាងចុងជាគរុភ័ណ្ឌស្ដាប់បានទេបងលោកនងទៀតណាបងយើងនិយាយមិញថាយកថាវរៈវត្ថុហ្នឹងយកអារាមមកបដូរនឹងថាវរៈទាំង4យ៉ាងគឺអារាមក្តីនឹងថាគួរគួរនឹងគួរយ៉ាងម៉េចថានឹងយកថាវរៈវត្ថុបដូរនឹងថាវត្ថុយកគរុភ័ណ្ឌបដូរនឹងគរុភ័ណ្ឌក៏បីជ្រាបថាបណ្ដាចំណែកទាំង5គឺពីរចំណែកខាងដើមជាអីគេជាថាវរៈវត្ថុជារបស់មកហើយ3ចំណែកខាងចុងជាអីគេគរុភ័ណ្ឌនេះអា2នេះអា2នេះគាត់ថាថាវរៈពីខាងដើមនោះគឺថាវរៈជាថាវរៈជាវត្ថុមកថាវរៈវត្ថុហើយ3នេះជាអីគេក្អងជាគរុភ័ណ្ឌអ្នកណាតែជាគរុភ័ណ្ឌឯកណាពាក្យដែលលោកប្រាហ្នឹងគរុភ័ណ្ឌណាយកគរុភ័ណ្ឌដូរយកថាវរៈវត្ថុនេះបានទេមានថាយើងមានអានេះយើងផ្លាស់ដូររបស់នេះដើម្បីបានរបស់នេះគួរអត់គួរអត់
គូយកថាវរៈវត្ថុហ្នឹងមកដោហ្នឹងអានេះអត់បានទេដូចយើងលក់យកសួនច្បារលក់អំណៅលក់អីដើម្បីទិញចានឆ្នាំងបានអត់អត់បានទេតែយើងដោះដោអាចារ្យឆ្នាជីអាចណប់អាចារ្យអាចណប់ចប់ឫស្សីអីហ្នឹងផ្លាស់ដោរបស់ហ្នឹងដើម្បីបានដើម្បីយកមករោរបស់នេះវិញបានអត់រោរបស់នេះជាគរុភ័ណ្ឌវានឹងតិចជាងតែក៏ផ្លាស់ដោដើម្បីបានថាវរៈវត្ថុវិញដោយគណៈឧទ្ធរមុនមិញហ្នឹងយើងមាននេះយើងមានរបស់នេះច្រើនយើងមានវល់មានអីមានលោកជាតិអីយើងគុំគ្នាទៅបានដើម្បីដោះដូររោតម្លៃហ្នឹងមករោថាវរៈវត្ថុយល់ហើយអញ្ចឹងឯងយើងយកអា3ខាងដើមដើម្បីថាយើងនិយាយធម្មតាធម្មតាលក់អាខាងដើមនេះអា3ហ្នឹងមកទិញអាចុងនេះបានអត់បានតែបើយកអាដើម2នេះយកមកលក់ឲ្យទិញអា3នេះបានអត់អត់បានទេរបស់នេះជាថាវរៈរបស់ដែលធ្ងន់របស់ដែលធំរបស់ដែលមាំមិនអាចផ្លាស់ដូរមកអាខាងចុងនឹងបានទេប៉ុន្តែ3ខាងពួក3ពួកខាងនេះយើងអាចផ្លាស់ដូរដោះដូរយកពីពួកខាងដើមបានតោះនេះយើងអាចលក់គ្រែលក់តាំងលក់កៅអីហ្នឹងទិញដីទិញអីទៅធ្វើវិហារធ្វើកត់បានប៉ុន្តែមិនអាចលក់ដីលក់វិហារលក់ស្អីហ្នឹងមកទិញចានឆ្នាំងបានទេស្ដាប់ដែរហ្នឹងបានអត់អញ្ចឹង3ពួកខាងដើមអស់2ពួកខាងដើមមិនអាចផ្លាស់ដូរមកគរុភ័ណ្ឌ3ខាងចុងបានទេប៉ុន្តែគរុភ័ណ្ឌ3ពួកខាងចុងនេះអាចយកទៅផ្លាស់ដូរដើម្បីយកថាប្រាក់បន្ទោនហ្នឹងបានសបាញ់ទៅណានឹង3នឹងយូរអណាក៏បានដែរដូចយើងមានក្រេចានយកក្រេទៅសរុបទាំង3នឹងតោះណាមិនតែឲ្យយកទាំង3នឹងយកទាំងអស់ហើយណាក៏3នឹងយូរអណាក៏បានមានខ្នើយច្រើនយើងមានខ្នើយ5កម្មម៉ាស់អីទៅណាណាអូកបិតមួយតិចដីអត់បានចាក់ហាប់អងណាទិញទៅណាអញ្ចឹងយើងយកអារបស់ដែលជាគរុភ័ណ្ឌ3ពួកខាងចុងនេះមានពួកមានក្រេតាំងពូកណាអីជាដាក់ហ្នឹងដើម្បីផ្លាស់ប្ដូរគរុភ័ណ្ឌផ្លាស់ប្ដូរថាវរៈហ្នឹងគឺហួរណាស្រែកទាំងអស់បាយពោះហើយតទៀតណាសក្តីក្នុងគម្ពីរបរិវារណាថាកថាបន្តទៀតបងដល់ណាមិញណាការដោគរុភ័ណ្ឌនិងគរុភ័ណ្ឌនេះគេនិយាយពីការដោគរុភ័ណ្ឌនិងគរុភ័ណ្ឌអញ្ចឹងគ្រប់អង្គបងថាគ្រប់អង្គមិនមកតរោមកមើលគាត់អានឯងពុះស្ដាប់អាចទៅណាគរុភ័ណ្ឌដែលអ្នកគរុភ័ណ្ឌដែលបរិវត្តនបរិវត្តនេបណៈមាញ់ចាក់ទៅທາງមហន្តាំងវាហោតគុតកាំងវិជាអន្តមេសោចតរង្គុលៈបាតខាងវាគៀមតិរកេហេប៉ាំងស្វារគាប៉ាំងស្វារគាប៉ាំងស្វាគារកេសុកៃឡន្តេហេកតំបិសង្ខសៈតិណាកាលកតោបដ្ឋាយៈគរុភណ្ឌងហោតេណាក្រេតាំងធំឬក៏តូចក៏ដោយណានេះនេះមិនចាក់បីທາງផ្លែតែម៉េចក្រេនឹងតាំងមិនដឹងមហន្តាំងវាធំក្តីខុតតកាំងវាតូចក្តីដល់ណាណាមហន្តាំងណាធំហើយខុតតកាំងតូចណាហ្នឹងហ่ะដល់ហើយទៅមានជើងត្រឹម4ធ្នប់សំបីពួកក្មេងណាស្រុកដែលនៅលេងក្នុងរោងធូលីធ្វើ
រមឯងជាគ្រប់ភ័ណ្ឌចាប់ដើមពីការដែលថ្វាយសង្ឃហើយអញ្ចឹងវាថាសូមបីតាក្រេដែលគេធ្វើសូមបីតាមានជើងបានធ្នប់បួនធ្នប់វាតូចអង្គអញ្ចឹងឲ្យបានវេថ្វាយបាយសង្ឃសង្ឃសតេមេអើមកខ្ញុំប្រកាសណាសូមប្រកេនណារបស់នេះទៅជារបស់សង្ឃអាហ្នឹងគឺខ្ល้ายជារបស់សង្ឃហើយចាប់បើគេមកប្រកេនណាខ្ញុំកណាប្រកេនក្រេហ្នឹងលោកម្ចាស់លោកម្ចាស់ប្រើប្រាស់ធម្មតារបស់នេះជារបស់សង្ឃអត់អត់ទេជារបស់បុគ្គលណាអញ្ចឹងគឺរបស់បុគ្គលអញ្ចឹងរបស់សង្ឃគឺផ្សេងអង្គរបស់ណាគេវេចូលសង្ឃឬមកថារបស់ដែលគេអត់ទៅចំពោះសង្ឃហ្នឹងគឺថាឲ្យបាត់ផ្សាយសង្ឃចំណាយខ្ញុំថាខ្ញុំគេចំពោះសង្ឃខ្ល้ายជារបស់សង្ឃខ្ល้ายជារបស់សង្ឃនេះជារបស់អ្នកណាម្នាក់អត់អត់ទេគឺសង្ឃបើរបស់សង្ឃគឺថាអត់មានជារបស់ណាម្នាក់ទេណាសាជេពេរាជៈរាជៈមហាមត្តាតិយោអេកបបហារេណេវៈមញ្ចសតាំងវាមញ្ចសហាសាំងវាទេនតិសាពេកបយៈមញ្ចេកបយៈមញ្ចាសัพพដិចេតពាសัพพដិឆត្វាវុទ្ធៈបដិបាអដិយាសង្ឃិកៈបរិភុញបរិភោគិនៈបរិភុញ្ចតាបរិភុញ្ចថាតិទាតពាបកលិកបសេអ្នកអ្នកទាតពាអតរេកមញ្ចេភណ្ឌាគិរិតិសុបញ្ញត្តិបេត្វាបញ្ញបេត្វាបតចេវរងនិខិបេតំបេវត្តតិសូមបីពរេជានិងមហារាជសូមបីពរេជានិងរាជមហាមាត្រជាដើមផ្ហែត្រឹមតែម្ដងប៉ុណ្ណោះទាំងរយក្រេទាំងពាន់ក្រេជាក្រេដែលជាកបយៈទាំងអស់កបីទទួលទុកការទទួលកបីឆាយតាមលំដាប់ញាក់ចាស់ថាលោកចូលប្រើប្រាស់ជាគ្រឿងប្រើប្រាស់របស់សង្ឃគំឲ្យជាចំណែកបុគ្គលមានថាក្រេដែលពរេជាយកមកប្រមាណ100ក្រេប្រមាណ1000ក្រេក៏ដោយពរេជាដែលធ្វើរបស់តិចហ្នឹងអងណាសម័យព្រះអញ្ចឹងគឺថាធ្វើក្រេធ្វើអីដូចមួយថាប្រកេនរបស់សង្ឃអញ្ចឹងលោកប្រកេនតែម្ដងខ្វាយតែម្ដងរបស់ហ្នឹងខ្លាយជាគេរបស់សង្ឃទាំងអស់អញ្ចឹងដល់ពេលហ្នឹងសេនាសនៈភិជ្ជកៈហ្នឹងអាសនាសនៈគេហាបកៈអ្នកចៃសេនាសនៈសង្ឃអញ្ចឹងលោកត្រូវបែងចែកថាអូប្រទេរៈអូប្រដេជគុណរានសរាហើយណាប្រទេរៈចាំវសាបួសបាន80វសាហើយណាពីថ្ងៃទៀតត្រូវសគត់ហើយណាណាអញ្ចឹងអូប្រទេរៈចាស់អញ្ចឹងត្រូវប្រើក្រេនេះតែប្រើហ្នឹងលោកម្ចាស់ប្រើជារបស់សង្ឃហ្នឹងមានប្រើរបស់ផ្ទាល់ខ្លួនហ្នឹងប្រយ័ត្នណាអញ្ចឹងគឺលោកប្រាប់ហ្នឹងបែងចែកហ្នឹងគឺថាបែងចែកប្រើជាគេដោយជារបស់សង្ឃអញ្ចឹងគឺទុកដាក់ជារបស់សង្ឃអាចមកប្រើជារបស់បុគ្គលទេគឺបែងចែកតាមលំដាប់អញ្ចឹងទៅវិខុអង្គណាអង្គណាវិខុវ៉ាន់ឡុងប៊ូសម្សិលមិញណាប្រើក្រេនេះហើយណាណាអញ្ចឹងបែងចែកប្រើរបស់សង្ឃមិនប្រើស្រុកបួលអត់មានអញ្ចឹងបានក្នុងព្រះអង្គសម្ដែងថាបុគ្គលណាប្រើប្រាស់របស់សង្ឃដោយគោរពគឺរំឯងឡើងទៅកាន់ឋានសួគ៌ដូចគេលើកទៅដាក់ណាលោកតម្កល់ទុកអញ្ចឹងតែបើបុគ្គលណាប្រើប្រាស់របស់សង្ឃមិនគោរពមកណាតែនៅរក់ដូចគេយកដូចគេចាស់ទម្លាក់អញ្ចឹងណាបងរបស់សង្ឃអត់បានទេណាកបងគឺមានវិខុមួយអង្គមានវិខុឈ្មោះសោចេលោកមយៈបងដែលលើអត់សោចេលោកមយៈហ្នឹងគឺរោមរបស់លោកបងរបស់គាត់ហ្នឹងគឺថាដូចជាមជ្ឈលអញ្ចឹងហើយនឹងមួយទៀតវិខុកើតជាយកឬកើតជាកពើទេគណៈចាំស្បែកដូចកពើយ៉ាងក្រៀតស្បែកកពើស្អាតណាបងទីថាអូយស្បែកដូចមិនចាស់ស្អាតហ่าដូចក្បាច់កពើណាអត់មានអញ្ចឹងណាបងស្បែកកពើមិនម៉េចបងណាវិក្រមក្រៀតគឺដោយសារតែពីមុនលោកធ្លាប់បួសដល់ពេលលោកធ្លាប់បួសទៅលោក
សឹងលើទីសាសនាសង្ឃអញ្ចឹងសឹងលើក្រោសឹងលើគ្រែយល់អត់បានក្រាលទេអត់បានក្រាលកំណាដើម្បីទ្របទេដល់ពេលហ្នឹងអញើសអីហ្នឹងវាប្រឡាក់បាបព្រះអង្គអញ្ចឹងវាទៅកម្មនឹងឧបធម្មទៅកើតស្បែកមិនល្អអញ្ចឹងអត់បានទេព្រះអង្គដោយយើងគង់អីអញ្ចឹងគឺត្រូវមានកម្រាមអីទ្របព្រះអង្គຕົកអីហ្នឹងរបស់សង្ឃត្រូវមានកម្រាមអីទ្របអត់អាចផ្អែកអីបានទេអញ្ចឹងក្តីຕົកក្តីក្រេក្តីអីហ្នឹងគឺត្រូវមានការក្រាលមានកម្រាលមានអីហ្នឹងក៏អញ្ចឹងបានវត្តយើងមើលឲ្យបានឲ្យប្រាកម្រាលដល់អត់មូលហើយវត្តយើងឲ្យអនុញ្ញាតឲ្យប្រាកម្រាលអ្នកមួយអ្នកមួយហ្នឹងគឺដើម្បីទ្របដើម្បីកុំឲ្យគ្រប់អង្គហ្នឹងប្រើប្រាសនាសនៈសងទៅមានប្រពុតទៅជាទោសទៅជាអបាត់ហ្នឹងគ្រប់អង្គដើម្បីបានដឹងណាតាទីហេតុដល់ណាឯងមិញសំបីណាសំបីគ្រែនឹងតាំងដែលលើសទុកក្នុងឃ្លាំងជាដើមហើយដាក់បាទក៏គួរមានថាដល់ពេលគ្រែតាំងដែលថាពរិជាប្រកេនមិញមិនច្រើនទេព្រះអង្គទាំងរយទាំងពាន់ហ្នឹងប្រកេនទៅតាមលំដាប់ទៅអស់ហើយថាភិក្ខុសង្ឃយើងមានតែត្រឹមភិក្ខុសង្ឃសាមណេរនឹងមានតែ80ទេសល់គ្រែ20អីទៀតយកគ្រែទុកនឹងគេនឹងឃ្លាំងហើយទុកគ្រែនេះសម្រាប់ទុកដាក់គេដាក់បាទមានទុកតម្កល់បាទយកបាទតម្កល់ទុកហ្នឹងក៏គួរដែរហ្នឹងក្នុងពាក្យលោកបញ្ញរហ្នឹងទុកដាក់ទុកអង្គលទៅណាព្រះអង្គតទៀតក្រែដែលគេប្រកេនក្រៅសេះមកថាសង្ឃសាទេមិញខ្ញុំប្រកេនគេដល់សង្ឃដូច្នេះក៏បីទុកក្នុងឋានទីជារបស់សង្ឃធេរៈអញ្ចឹងមានថាគេប្រកេនក្រៅសេះមកមានថាម៉េចព្រះអង្គណាក្រៅវត្តដូចខ្ញុំណាប្រកេនហ្នឹងក៏ដោយដែរក៏ក្បីទុកក្នុងឋានទីដែលជាទីនៅរបស់ព្រះសង្ឃធេរៈបើក្នុងឋានទីរបស់សង្ឃធេរនោះមានក្រែច្រើនមិនត្រូវការក្រែក្នុងឋានទីនៅរបស់ភិក្ខុណាត្រូវការក្រែក្បីឲ្យក្នុងឋានទីភិក្ខុនោះក្បីបង្កប់ថាសង្ឃិកៈបរិភោគេអ្នកបរិភញ្ញតាលោកម្ចាស់ចូលប្រើប្រាស់ជាគ្រឿងប្រាប់របស់សង្ឃមានន័យថាអញ្ចឹងអូថាគេប្រកេនក្រែនឹងអត់មានក្នុងសេមាទេនៅក្នុងស្រុកក្នុងភូមិអីណាគេប្រកេនដាក់ប្រកេនក្រែទៅក្រែនឹងតាំងនឹងត្រូវជារបស់ណាគេសង្ឃធេរៈស្គាល់សង្ឃធេរៈអត់ណាគឺវិធេរៈដែលមានតែ10ភាសាឡើយគឺថាអ្នកណាដែលមុនគេដែលបួសមុនគេយូរជាងគេអញ្ចឹងបើលោកសង្ឃធេរៈអូប្រដេជគុណនិនភណ្ណូនវិធេរៈធំចាស់ភាសាលោកមានក្រែផ្ដាល់មិនអស់ហើយអញ្ចឹងគឺមានថាក្រែនឹងទុកឲ្យវិខុណាដែលលោកត្រូវការក្រែនឹងអញ្ចឹងព្រោះថាអង្គណាថាអូលោកម្ចាស់ប្រដេជគុណអុកពុទ្ធីគ្មានក្រែទេអញ្ចឹងកូននេនឯងឯងកូននេនប្រដេជគុណនិនភណ្ណូននឹងថាអើមកកូនណែនត្រេនវិធីណាបាទហើយពោលពាក្យថាម៉េចពោលពាក្យថាសង្ឃិកៈបរិភោគេនេះបរិភោគញ្ញតាចូលប្រើប្រាស់ជាគ្រឿងប្រើប្រាស់របស់សង្ឃណាបាទថាប្រើនឹងប្រើជាគេជារបស់សង្ឃមិនជារបស់បុគ្គលទេណាកូនណែនណាទទួលបញ្ជីណាមហាខេណៈសតតខណៈគេណៈវិសហសហសសហសហចាំបាត់សហសខណៈកេណវិសតសហសខណៈកេណវិមញ្ចេណអញ្ញបញ្មញ្ចសតាំងលបតិព្រះវត្តេថាកេហេតពាំងកេហេតពាំងកេហេកេហេតពាំងណាឲ្យចប់ការដាក់អាថ្នាំស្អីគេនោះទៅវាស្ពឹកថ្នាំបាត់ពងបាយអាចទៅស្ពឹកមាត់អញ្ចឹងក៏លោះអណ្ដាតអត់ចង់តនឯងគាត់ឯដែរដែរស្ពឹកអត់អរាយ៉ាងស្ពឹកឯង
ចង់ចាក់ឋានស្ពឹកហ៎ណានៅពេលដែលយើងចាក់ឋានស្ពឹកដូចគេងាប់ដូចអ្នកដែលលើសឈាមចឹងខ្លះឆ្លប់ចាក់ឋានស្ពឹកដកថ្មីចាក់ឋានស្ពឹកចាក់ឋានស្ពឹកកាត់ទេសាច់កំប៉ុងកចឹងពេលយើងចាក់នោះមានថាយើងមានថាអត់តាមបញ្ជាយើងបានទេវិជមត់វិជកចូលកក់គួរចង់សើវាទាញអត់ទៅអងចឹងវាត្រូវទាញប្រឹងទាញវិជមត់ហើយលះទៅលោះអត់ទៅដូចអ្នកដែលស៊ីដែលហូបស្អីគេទៅអាលមោះទៅរួញដាតក្តាតហរថាស្គាល់ក្តាតហរថាណាដូចជិតតែកណាមែនឯណាលេងស្មាត្រៅមែនឯណាបានជួយដុតនោះទីតិចរួញដាតដានស្គរទៅយងបីហ្នឹងងាប់បាត់ភ័យចងងាប់ណាតោះទៀតក្រេមានតម្លៃច្រើនគឺតម្លៃទាំងរយទាំងពាន់ទាំងសែនខបណៈក្រេឥឡូវមានអាមួយប៉ុណ្ណាមានអត់មានណាកបអងកបអងដេកក្រេប៉ុណ្ណាហ៎ណាគូក្រេឥឡូវក្រេសម័យព្រះក៏មានតម្លៃថ្លៃធ្វើពីគេកបអងណាគូក្រេគេធ្វើពីឈើប៉ណិតអីចឹងទៅឬមកថាគេដាំដាក់ត្បូងអីចឹងទៅណានឹងដូរក្រែអតីតទៀតបានទាំងរយទាំងក្រែក៏ដូរទុកមានន័យថាឧទាហរណ៍ថាបដិជគុណអេងសធិថាមានក្រែមួយមានតម្លៃយើងនិយាយធម្មតាខ្មែរយើងមិននិយាយប៉ុនហបដែរណាព្រោះក្នុងបល័យក្នុងសម័យព្រះគេចាយខាប់ណាក្រែមួយហ្នឹង1000ដុល្លារដល់ពេលអញ្ចឹងទៅលោកអនុគ្រោះនឹកសំណោះដល់កូននេនក្នុងវត្តណាកូននេនឹងមកថាពិខុសក្នុងវត្តណាព្រះថាបដិជគុណអេយធារាណាអនុគ្រោះដល់កូននេនវិខុណាសុងចន្ទ្រាណាអាយកូននេនវិខុណាវិខុបុស្មីសុងចន្ទ្រាសូនចិត្តស្ទិនមិនសុគរិនអីចឹងទៅនៅឃើញអនុគ្រោះដល់វិខុក្រោយៗអញ្ចឹងណាយកក្រេកណ្ដាលនឹងដោះដោទៅក្រេនឹងមួយដោបាន1000ក្រេដោទៅអនុញ្ញាតឲ្យដោបានតោះនេះកងអញ្ចឹងបើក្រេហ្នឹងមានតម្លៃច្រើនប៉ុណ្ណាហ្នឹងហើយលោកដេដោះដោដើម្បីសាក់ម៉ូតូគ្នាថាអូក្រេហ្នឹងមួយអាចដោក្រេថ្មីបាន4 10 20 30 40 50អាចដោបានតើណែក្រេជាគ្រូផាន់អត់គ្រូផាន់មានតម្លៃច្រើនទេថាអាចដោយកក្រេច្រើនបានអត់បានអញ្ចឹងគឺអាចដោបានដោក្រេហ្នឹងមកច្រើនមកទុកបានអារាមេនៈបណ្ណអារាមៈអារាមៈវត្ថុលើអ្នកកែវលាងម៉ាញ់ចេអ្នកម៉ាញ់ចោអយេវៈអារាមៈអារាមៈវត្ថុវិហារៈវិហារៈវត្ថុបេថៈភីសិពំពោះអានិយពំពោះអានិយនិពេបរិវត្តេតង្វរតេអេសណយោបេថៈភីសិពំពោះអានេសុពេឬពំពោះពំពោះអានេពំពោះអានេគេអងណាយកុំអមមានពំពោះអានេមានពំពោះអណង្កអត់ណាពំពោះអណអងខ្លះវិញមិនតហិតទេមានអីកងដោយសារអីគេស្ទឹងហៀទឹកមាត់ហ៎មិនតហិតផ្លិនពំពោះអណាំងទេចង់សន្លប់មានអីកងណាអេតេសុហេកបយៈកបយ៉ាងវត្តវុតតនិយមេវៈមិនមែនត្រឹមតែក្រេណាព្រះអង្គសម្ដែងថាមិនមែនត្រឹមតែក្រេនឹងក្រេតែម្យ៉ាងបំណោះសូមបែអារាមវត្ថុវិហារវត្ថុតាំងពុកនឹងគ្នាឯងក៏គួរ
កគួរដោសំបីតាំងនឹងពូនឹងខ្នើយក៏នៃនេះសំបីក្រេតាំងពូខ្នើយទាំងនេះជាវត្ថុជាកវយៈណាកវយៈក៏នៃពលនេះហើយមានន័យថាបើឧបមាថាយើងបានក្រេដែលយើងគួរសឹងបានកំពស់ប្រមាណកងប្រមាណកន្លះម៉ែត្រនិយាយធម្មតាណាកងជាសេនាសនៈបើលើសពីកន្លះម៉ែត្រជាគេអុចាសញ្ញៈមហាសញ្ញៈបើគេប្រកេនមកហើយរបស់នេះជារបស់សង្ឃអត់របស់ជាអកប្បយៈក្រោយឲ្យតែគេប្រកេនចូលសង្ឃជាសង្ឃក៏ខ្លាចជារបស់សង្ឃហើយអញ្ចឹងអាចដោះដូរបានដូចគ្នាមិនតែមិនយើងថាមិនក្រេបើក្រេនឹងមានតម្លៃរយសាធិហណៈយើងអាចដូរយកក្រេដល់តែទៀតបានវិញទេបងអញ្ចឹងលោកសំដែងតទៅថាមិនត្រឹមតែក្រេនឹងទេខ្នើយបានអត់បានវិហារបានអត់វិហារបានអត់វិហារក៏បានតែយកវិហារដូរយកវិហារច្រើនទេបងស្គាល់ទេយកវិហារនេះដូចថានេះអាសួនស្បាហ្នឹងដូរយកសួនស្បាដល់តែទៀតអោទីដីដល់ស្បាដូរយកសួនស្បាដល់តែទៀតអោលំណត់ដូរយកលំណត់ដល់តែទៀតទីដីដល់ណត់យកទីដីដល់ណត់តែទៀតណាបងអោទីដីដល់លំណត់ទីដីសម្រាប់សង់លំនៅហ្នឹងយើងដូរយករបស់ហ្នឹងដូររបស់ហ្នឹងតទៅទៀតបានដូចគ្នាតើណាមិនតែមកក្រេទេគឺអាចបានដូចគ្នាណាមើលសាល់មកទេបងអូច្រើនណាស់ក្បងតោះកាលនឹងអានឲ្យលឿនលឿននេះស្ដាប់តែអ្វីដែលក្បងត្រូវចាំដឹងថារបស់អស់ហ្នឹងគឺព្រះអង្គមិនឲ្យគេមិនឲ្យចែកទៅនេះក្បងទោះបីចែកហើយក៏ឈ្មោះថាចែកតែទោះបីលះក៏ឈ្មោះថាលះដែរតោះនេះហើយបើថាចុះបើអាចចង់លះចង់ដោះដូរបានដោយបីប្រាខ្លាំងមិនក្បងដែលយើងអាចដោះដូរបានដោះដូរមិនណាយើងដោះដូរអារបស់នេះដូរយករបស់ហ្នឹងដែរហើយយករបស់នេះដូរយករបស់នេះហើយយកហ្នឹងដូរយកហ្នឹងដែរណាដូរដូចគ្នាហ្នឹងអងអាចដូរបានតើណាអងណាណាយើងសុំអង្គុយម្ដងហត់ណាលឺក៏លឺហ៎បងអង្គុយដូចគ្មានកម្លាំងសោះបានឆាន់បាយព្រឹកហ៎អស់កម្លាំងកលិញនេះយប់មិញសពអឺយ៉ាងថ្ងៃទៀតមែនយ៉ាងប៉ះថ្ងៃទៀតមែនទេអឺថ្ងៃខ្ញុំតទៀតណាថ្ងៃក៏អត់ណាអញ្ចឹងគឺថ្ងៃយើងនឹងបន្តគ្រូផននឹងតទៀតតើណាកងពូថ្ងៃប៉ះកណាទៀតតើមែនទេណាឯងប៉ះទៀតណាអញ្ចឹងគឺយើងថ្ងៃនឹងបន្តគ្រូផននឹងបន្តទៀតតើណាកងណាយប់មិញអាចសប់សំមួយថ្ងៃសំមិញសប់ថាខ្លួនឯងអានឹកថាចង់សឹកខ្លួនឯងទៅពេលយប់មិញឲ្យសពថាលោកគ្រូចាតកាចង់សឹកយប់មិញថាអូសាមណេរយើងឲ្យនឹងទៅហើយ
ពុកអាទៅរោទៅចិត្តបានលោកគ្រូថាលោកគ្រូទៅប្រកាសការងារថាលោកលាចង់សឹកមិនកាន់តាប់លោកគ្រូប្រកាសផងភ្ញាក់បាត់ញ៉ាំសក់ដល់ប៉ុណ្ណាសក់ចាយនៅកណ្ដាលសង្ខែបផងតាបានទេណាអញ្ចឹងយើងហៅឈ្មោះទៅណាអញ្ចឹងគឺអរគុណអ្នកដែលបានទស្សនាហើយសូមកុំអាទោសរាល់ពាក្យសម្ដីត្រង់ណាមិនសមរម្យអធិស្ឋានត្រង់ណាពយល់តើមានការញាប់មានការមិនច្បាស់ដោយពាក្យសម្ដីណាក៏សូមអធិស្ឋានណាពីសំណាក់ព្រះថេរៈគ្រប់ព្រះអង្គពុទ្ធបរិស័ទទាំងអស់ថ្ងៃនឹងបន្តពីគរុភ័ណ្ឌនឹងតទៀតណាអញ្ចឹងហៅឈ្មោះសិនណាក៏បងហើយគ្រប់អង្គចង់រោសភៅរោអីអានអីគឺរោទៅណាអញ្ចឹងគឺគបអង្គខ្ញុំណាស់ហៅឈ្មោះខេងសខីអឹងឈឿតឈឺនិនមនុនព្រំសជាមីហងឡោមនងផលផលសិទ្ធលមនងលីយុទ្ធចនីរហានសរាយលឹមសុករិនវ៉ានឡងវេនសូលីហេង07សូនពិសេសសងចន្ទ្រាសូនសេហៀងហានសេងហេនអុកពធីអេងសធិរៈអាអាយអាយតអែតសេអសេអាយពេញទួចហ្នឹងសេអាយពេញទួចឬមួយសេអអតែអលោកសេដាក់អែតមិនដែរហ្នឹងអែតពេញទួចហ៎អោស្អែអឺនឹងអែតដែរពេញទួអញមិនដែរលឺអែតភីរហូតអែមពេជ្រណាមកអត់ណាអោលឺសិភក្តីមិនមានឈ្មោះអញ្ចឹងគាត់ឈ្មោះមួយទៀតលឺសិភក្តីណាអញ្ចឹងគឺយើងបានរៀនថ្ងៃមុនអត់តែមានសភៅនេះតែមុនណាថ្ងៃមុនថ្ងៃទីប៉ុន្មានថ្ងៃមុនបងបើមើលថ្ងៃមុននេះមើលប៉ុន្មានរយប៉ុន្មានកាត800ថ្ងៃមុនថ្ងៃ800កងថ្ងៃគេថ្ងៃអាទិត្យអីចុះថ្ងៃមួយថ្ងៃអាទិត្យបាទរៀនអស់ថ្ងៃអូមេរីទាំងពីរតែមែនភ្លេចថ្ងៃដែលយើងជួបគ្នាដំបូងថ្ងៃណាថ្ងៃជិតដំបូងថ្ងៃសៅរ៍ទេបងម៉ានរយថ្ងៃសៅរ៍ហ្នឹង
ដល់ពេលយើងរៀនថ្ងៃនោះថ្ងៃ700ណាកងណាយើងមានប្រធានថ្នាក់នៅណាគេថ្នាក់ណាគេទៀតណាអញ្ចឹងប្រធានថ្នាក់បែងចែកក្រុមដើម្បីបោះសម្អាតណាពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យហ្នឹងបែងចែកណាកងដាក់ប៉ុន្មានអង្គប៉ុន្មានអង្គគ្នាយើងប៉ុន្មាន21អញ្ចឹងមកក្រុម3 3 7អង្គ21ដាក់ប្រធានថ្នាក់នោះប្រធានមកក្រុមទៅណាអញ្ចឹងកុំអង្គសោតមេរៀនយើងតិចតើសោតមេរៀនមិនសោតដល់មិនណាយើងចូលមកខាងមិនហើយយើងសោតធនចាំតាអីចូលមកចូលមកតែអានពីសាកោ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 ក
បងប្អូនទាំងអស់គុណសម្រាប់ការទស្សនាមានការខុសឆ្គងណាសូមអរតែអធិស្ឋានសូមមកស្ការស្វាយគំលាចរអានកូលី